ជាការជួយបណ្ដោះដល់ពួកសាមណវ័យក្មេងតាំងពីទស្សវត្សកាលសម័យញញឹមយ៉ាងសង្ឃហៈរបស់ព្រះអង្គតាមរយៈសំណេរនេះគឺមានអត្ថប្រយោជន៍ក្រៃលែងដែលអាចជួយបណ្ដោះប្រសងយើងនេះបើមិនរៀនមិនចេះទេប្រគុណណាមិនយល់ទេមិនថាឲ្យតកោក្បាលហើយស្លៀកស្បង់ហើយ យល់ព្រះពុទ្ធសាសនានេះមិននេះដល់តែរៀនហើយរៀននឹងរៀនអីរៀនធម៌ធម៌នឹងធម៌អីធម៌ព្រះពុទ្ធនោះហើយដើម្បីនឹងរៀនធម៌អាសខាវិន័យនេះឲ្យចេះដល់តែមានក្បួនមានច្បាប់មានខ្នាតហើយព្រះមហាបានចងក្រងសិភៅទាំងអស់នេះទុកដាក់ឲ្យពួកយុវៈសាមណៈប្រសងក្មេងៗនឹងសិក្សារៀនសូត្រ ហើយសិភៅនឹងនៅប្រើប្រាស់រហូតដល់សពថ្ងៃនោះនឹងសង្ឃហៈទី2ដែលព្រះអង្គបានជួយដល់សង្គមជាតិទី3អត្ថចរិយាការប្រព្រឹត្តដ៏មានប្រយោជន៍ព្រះអង្គជាប្រសង់គំរូមួយនៅក្នុងសង្ឃហៈធម៌របស់ព្រះអង្គដែលអាចជួយដល់ទឹកដីកម្ពុជានឹងតាមរយៈការប្រព្រឹត្តផ្ទាល់ខ្លួនរបស់ព្រះអង្គ ព្រះថេរៈព្រះមហាយិនឌឿននេះព្រះអង្គមិនមែនជាព្រះសង្ឃដែលល្អតែម្ងឯងនេះមានព្រះថេរៈច្រើនតែល្អប៉ុន្តែជាគំរូជាព្រះថេរៈមួយដែលល្អហើយមនុស្សមួយចំនួនមិនសូវយល់មិនសូវស្គាល់ព្រះអង្គទេនៅក្នុងសង្គមមួយប្រគល់នាមម្ចាស់ព្រះថេរៈក្តីជំនឿជាតិខ្មែរជាឧបាសកឧបាសិកាក្តីដែលជាអ្នកមានគុណធម៌ដែលជាអ្នកមានគុណប្រយោជន៍សម្រាប់ជាតិ ត្រូវតែលើកតម្កើងយើងមិនអាចលើកតម្កើងមនុស្សអត់មានគុណធម៌បានទេគ្រាន់តែកុហកគ្នាចេះកុហកមនុស្សលើកស្ទួយគ្នាពេញនគរអានេះជាសញ្ញានៃការគ្រោះថ្នាក់ដល់ទឹកដីដល់នគរដល់សាសនាយូរយូរទៅសង្គមយើងលើកស្ទួយតែមនុស្សដែលអត់មានសតិលើកស្ទួយតែមនុស្សអត់មានគុណធម៌ពោពេញទៅដោយបាបចម្លែកតែមនុស្សដែលមានគុណធម៌ មានគុណឧបការៈចំពោះជាតិយើងនាំគ្នាបំភ្លេចចោលយើងនាំគ្នាមិនអើពើនេះឯងជាសញ្ញានៃការធ្វើឲ្យធ្លាក់ចុះនៃទឹកដីប្រទេសរាក្តីមនុស្សខ្មែរណាក្តីដែលល្អចំពោះជាតិចំពោះសាសនាត្រូវតែលើកតម្កើងបើសង្គមនោះឲ្យតម្លៃតែមនុស្សឈួតមនុស្សមិនសមបើមនុស្សបំផ្លាញជាតិមិនត្រូវលើកតម្កើងទេមិនត្រូវលើកតម្កើងទេអញ្ចឹង ណានឹងដែលអាចរីកចម្រើនបានល្អបានមានតែប្រទេសរៈដែលពោពេញទៅដោយសិលសមាធិនិងបញ្ញាយើងត្រូវតែលើកតម្កើងនេះជាគំរូនេះជាអ្វីដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បានបង្រៀនឲ្យពួកយើងគោរពបុគ្គលដែលគួរគោរពហើយដល់យូរយូរទៅយើងអត់នាំគ្នាលើកតម្កើងប្រទេសរៈប្រសងដែលមានគុណធម៌មានចំណេះដឹងយើងនាំគ្នាលើកតម្កើងតែមនុស្សដែលឥតប្រយោជន៍ឲ្យតកោសក់ស្លៀកស្បង មនុស្សស្គាល់តែបន្តិចអត់មានគុណធម៌គុណតម្លៃអីយើងលើកតម្កើងយូរយូរទៅយើងគោរពតែមនុស្សដែលអត់មានតម្លៃនេះជាកំហុសរបស់សង្គមត្រូវតែកែប្រែកន្លែងនេះចេញមិនបានបើមិនចឹងទេសង្គមយើងនៅគោរពតែមនុស្សឥតប្រយោជន៍ទាំងឯងអត្ថចរិយាបុគ្គលណាមួយមានទឹកចិត្តមានស្នាដៃលះបង់ចំពោះព្រះសាសនា ចំពោះប្រទេសជាតិជាបុគ្គលដែលមានប្រយោជន៍គួរគោរពហើយត្រូវគោរពហើយត្រូវការពារឲ្យបានព្រោះនេះជាដំណើររបស់សង្គមហ្នឹងហើយបើសង្គមរបស់យើងពោពេញទៅដោយអស់លោកដែលពោពេញទៅដោយគុណធម៌វានាំមកនៅការរីកចម្រើនវានាំមកនៅភាពត្រជាក់ត្រជុំសង្គមហើយបើអត់មានអត្ថចរិយាអត់ដើរធ្វើអ្វីដើម្បីជាតិ ដើម្បីសង្គមផងដើម្បីសាសនាផងហើយយើងចេះតែនាំគ្នាគោរពចេះតែនាំគ្នាគោរពមនុស្សឯកប្រយោជន៍ណាចេះតែនាំគ្នាគោរពមនុស្សដែលលោកងួងមនុស្សឈួតមនុស្សមិនមានតម្លៃតែសង្គមយើងនឹងរីកចម្រើនបានដោយដូចម្តេចអត់មានទេអស់លោកសប្បុរសអត់មានទេអត្ថចរិយានេះសំខាន់ណាស់សំខាន់អញ្ចឹងបានអាត្មាចេះតែសម្ដែងធម៌បញ្ជាក់ម្ដងហើយម្ដងទៀតហើយ ប្រសិនណាបើនៅក្នុងសង្គមយើងប្រសងដូចជាគំរូបានលះបង់សពបែបយ៉ាង
ហើយញាតិញោមមើលតើរួមនុស្សណាងាយលះបងបែបយ៉ាងដូចនេះមានទេណាហើយមានមិនច្រើនទេប្រទេសរាជច្រើនច្រើនទៀតមិនមែនតែប្រទេសរាជអង្គណាទេគ្រប់អង្គទាំងអស់ព្រះអង្គណាក៏ដោយដែលបានលះបងចំពោះសង្គមជាតិត្រូវតែបូជាអោយខ្លាំងបូជាអោយអស់ពីចិត្តហ្នឹងហើយទើបសុខយើងរីចម្រើនទើបវត្តយើងរីចម្រើនទើបសាសនាយើងរីចម្រើនហើយ ប្រគល់នាមចាស់ចោះប្រសិនបបទេរៈដែលល្អល្អដែលពោពេញទៅដោយគុណធម៌ជាអ្នកប្រកបទៅដោយអត្ថចរិយាជាអ្នកធ្វើប្រយោជន៍សម្រាប់សង្គមហើយយើងអត់គោរពហើយយើងទុកគៀនអញ្ចឹងតើសាសនាយើងនឹងទៅដល់នឹងធ្វើដំណើរទៅឯណានឹងធ្វើដំណើរទៅឯណាទៅកាន់ទីណាដើម្បីអ្វីយើងបដិបត្តិធម៌អី បើយើងនាំគ្នាស្ដាប់តែមនុស្សអត់មានគុណធម៌ទេណានឹងបណ្ដោះប្រទេសរាជក្មេងៗដែលមានបជួននៅក្មេងៗនេះត្រូវគោរពប្រទេសរាជចាស់ចាស់គោរពឲ្យតម្លៃទោះព្រះអង្គអស់សមត្ថភាពអស់ព្រះកាយពលក្នុងការបម្រើជាតិបម្រើសាសនាក៏ដោយត្រូវតែគោរពនេះជាដំពេចជាគុណជាបុគ្គលដែលអស់ចាហើយយើងគម្រប់តចំណានគ្នាអញ្ចឹងទើបអាចធ្វើបាន ទើបអាចជាការគោរពមួយដ៏ប្រសើរនៅក្នុងព្រះវិន័យក៏បញ្ជាក់ដែរទេសះគុណសិទ្ធិវិហារកដីអន្តេវាសកដីត្រូវគោរពព្រះឧបជារបស់ខ្លួនឲ្យរាប់ចាប់តាំងពីភ្ងូតទឹកឲ្យឡើងពេលដែលលោកមានអាពាធណាមិនតាប្រឹងធ្វើការមួយជីវិតដល់ឈឺគេទុកចោលអត់មានបានអីញញោមអីហ្នឹងហើយ ហើយលឺតែមិនតិចផ្អើលោកណាចេញពីព្រៃណាឬចេញពីដើមឈើណាផ្អើលជាឈូជាឆោអត់ទេគោរពបុគ្គលដែលបានលះបង់ចំពោះសាសនាមានសិលមានសមាធិនិងមានបញ្ញាអញ្ចឹងញញោមសាបានទេញ៉ាន់ពោះតាមអញ្ចឹងយើងនៅវិលវល់ដល់ដើមជ្រៃហ្នឹងទៅដើមរួយទេទៅរួយទេ អត់ដូចទេវាវល់ផ្អើលទៅរៀនទឹកចុះទឹកឡើងធូកទៀននឹងយូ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 បាត់ញោមបាត់លោកអស់ដោយសារតែយើងអត់បានយើងអត់មានផ្លូវមួយល្អបដិបទាមួយដែលត្រឹមត្រូវបដិបទាមួយដែលលះបង់នៅអតកិលេសមដ្ឋានយោគៈដែលវាជាមុជជាមូលទៅក្នុងកាមផ្លូវដែលកាមសុខលការនយោគៈដែលជាមុជជាមូលក្នុងកាម สบายหัวหายนั่งข้องดังเต้าหรือก็เธอบาปขลุนหรือก็เชื่อแต่ขมิ้นปัญญาเอาแต่นานาปราบถ้าดำเชิญนู้นเมียนเปรียเมียนขมอยยังเชื่อเอาแต่เก็บปราบถ้าดำเชิญนั่งเมียนเตวดายังเชื่ออยู่ยุ่ยเยอะศึกษาประทอนนั่งอัดเมียนอัดเมียนประกอบโดยปัญญาประกอบโดยไอ้ต่างอ่ะอันนั้นเมียนเงียบโยมมาจะนุ่นยังบรรณาจำรานพวนนั่งก็ไปเจาะเจาะการรำลึกที่ สังคหะโทนั่นคือสมานัตตาสมานัตตาធ្វើខ្លួនឲ្យស្មើធ្វើខ្លួនឲ្យស្មើក្នុងកិច្ចបដិបត្តិរបស់ព្រះធេរៈក្នុងកិច្ចបដិបត្តិរបស់ព្រះធេរៈនឹងគឺធ្វើខ្លួនឲ្យស្មើមិនខ្ពស់ប្រគល់នាមចាស់ ធ្វើខ្លួនឲ្យស្មើគង់ជាប្រធេរៈដែលគោរពបូជាបានដោយសេចក្ដីជ្រះថ្លាសម្រាប់ជីវិតព្រះសង្ឃនេះប្រគល់នាមម្ចាស់ពួកយើងអត់មានទេមានតែតួនាទីបន្តិចបន្តួចអីទេគ្មានទេលោកធម៌ដែលត្រូវដំកើងរឹកឬក៏លោកធម៌ត្រូវប្រមាថការទៀនរបស់ចំពោះអ្នកណាម្នាក់មិនមានទេអ្នកបួសនេះ ធ្វើខ្លួនឲ្យស្មើឲ្យល្អឲ្យប្រសើរចំពោះពុទ្ធបរិស័ទអត់មានឡើងទៅជាបរិជាគណៈជាប្រទេរៈជាសម្ដេចហើយភ្លេចប្រអប់ពជាភ្លេចប្រទេរៈចាស់ចាស់ហើយនឹងអត់ទេអានឹងមិនត្រូវទេគណៈម្ចាស់អញ្ចឹងប្រគល់ណាម្ចាស់ដែលជាព្រះសង្ឃក្មេងៗនឹងបួសយូរទៅខ្លាយទៅជាអីយ៉ាងណាត្រូវផ្ដល់សេចក្ដីគោរព កោតក្រែងចំពោះប្រទេសរៈដែលព្រះអង្គបានដើរមុនពួកយើងដែលជាក្មេងៗហ្នឹងសមានតតាធ្វើខ្លួនឲ្យស្មើស្មើចំពោះព្រះសង្ឃផង
ឆ្មើចំពោះឧបាសកឧបាសិកាផងស្មើនឹងមានន័យថាមិនលើកតម្កើងញោមណាឲ្យខ្ពស់មិនដាក់ញោមណាឲ្យទាបឲ្យស្មើញាតិញោមអញ្ជើញជាពុទ្ធបរិស័ទធម្មតានឹងទី4សង្ឃៈធោ4នេះដែលព្រះមហាបានបដិបត្តិកន្លងមកនឹងគឺជាតួនាទីរបស់ភិក្ខុសង្ឃ ពកោណាម្ចាស់ខ្ញុំកណានឹងបញ្ចប់ធម្មទេសនាខ្លីនៅថ្ងៃនេះទេតែទូលប្រគេនព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គជាពិសេសព្រះសង្ឃដែលអាចស្ដាប់ខ្ញុំកណាបានទេបច្ចុប្បន្ននេះណាសង្គមប្រែប្រួលព្រះពុទ្ធសាសនាមិនមែនតែសាសនាតែមួយទេនៅកម្ពុជាមានសាសនាច្រើនដទៃទៀត ដែលកំពុងតែធ្វើដំណើរជាមួយយើងនៅក្នុងទឹកដីកម្ពុជានេះលោកម្ចាស់ត្រូវគិតថាវត្តអារាមគឺជាមជ្ឈមណ្ឌលកណ្ដាលដែលត្រូវតែជួយញោមតាមលទ្ធភាពដែលអាចធ្វើបានលោកម្ចាស់មិនអាចសឹងនៅមួយកន្លែងហើយរងចាំពុទ្ធបរិស័ទចូលមកកាន់ទីអារាមនេះលោកម្ចាស់ត្រូវតែចាកចេញអំពីអារាមនេះ ហើយចូលទៅកាន់ទីកន្លែងណាដែលពុទ្ធបរិស័ទមានទុកទុកដោយអីទុកដោយផ្លូវចិត្តទុកដោយអីទុកដោយផ្លូវកាយទុកដោយផ្លូវចិត្តជួយញោមយ៉ាងដូចម្តេចជួយពង្រៀនធួញោមជួយទេសនាលួងលោមលើកទឹកចិត្តញោមឲ្យញោមដើរចេញផុតអំពីសក្តិទុកនឹងបានខ្លះឲ្យញោមមានទីពឹង កំឲ្យវត្តអារាមនឹងខ្លាយទៅជាកន្លែងកប់ខ្មោចដែលឥតប្រយោជន៍ជាមជ្ឈមណ្ឌលកណ្ដាលជាមជ្ឈមណ្ឌលជាកន្លែងដែលពុទ្ធបរិស័ទអាចដើរចូលមកក្នុងរបងវត្តនឹងដោយត្រជាក់ហើយដោយមានសក្តិទុកចិត្តនៅក្នុងជីវិតលំចាស់អត់អាចនៅស្ងៀមបានទេលំចាស់មើលប្រគូណាព្រះមហាលះបង់ 50 ឆ្លងកាត់ទីផ្ទះអ្នកក្រនៅទស្សបែបយ៉ាងអស់ហើយនេះជាគំរូរបស់ព្រះសង្ឃខ្មែរហើយមិនមែនតែព្រះមហាម្ងឯងទេមានច្រើនទៀតប៉ុន្តែក្នុងទីនេះខ្ញុំបណ្ដាពូលទៅព្រះមហាម្ងទេកន្លះសតវត្សដើម្បីកម្ពុជាជាគំរូបណ្ដាហើយលោកម្ចាស់ត្រូវតែនិមន្តចេញទៅ ចាក់ចេញពីទីនេះទៅកាន់ទីដែលមានទុកនោះទៅឈ្មោះថាវត្តពិតប្រកបបើលោកម្ចាស់គ្រាន់តែសឹងហើយឆាន់ហើយសឹងដែរມັນយូរມັນឆាប់វត្តនឹងគឺខ្លាយទៅជាបន្ទុករបស់សង្គមហើយបន្ទុករបស់សង្គមហើយឲ្យតែឃើញលោកដឹងតែសំបិនបាតប្រហ្មងយូរៗទៅវាទៅជាផ្នត់គំនិតມັນល្អឲ្យតែឃើញក្រហមក្រហមភ័យខ្លាចទាំងលោកមកបិនបាត អត់ទេប្រគូនាមចាស់វត្តយើងញោមជួយបានបណ្ណាក៏តាមប៉ុណ្ណឹងមានតិចធ្វើតិចមានច្រើនមានច្រើនលោកម្ចាស់កុំចង់បានវិហារធំដើម្បីញោមតែត្រូវមានចិត្តធំដើម្បីជួយសង្គ្រោះពុទ្ធបរិស័ទតាមរយៈធម៌នេះឯងដូចជាញោមខ្លះចំណាយ 30 ឆ្នាំ មកវត្តបូជាវត្តនិកូនហើយកើតអីលោកកើតអីនៅក្នុងវត្តញោមមកចេញចូលវត្ត 30 ឆ្នាំដល់ញោមគាត់ចាស់ទៅគាត់ឈឺ 40 ថ្ងៃហើយអត់មានប្រសងអង្គណាមួយតើអើឈោកសំបីតាមនាទីចិត្តនឹងវាវិបរិទ្ធបណ្ណាដែលលះបង់ 40 ឆ្នាំហើយ ដើម្បីវត្តអារាមដែលឡាយវត្តអត់បានចូលទៅចិត្តនៅពេលដែលគាត់មានវិបត្តិទាំងផ្លូវចិត្តទាំងផ្លូវកាយលោកម្ចាស់មើលពេលដែលភិក្ខុគិរីមានន័នបានដេកដួលនៅលើគ្រែដោយដំបៅជំងឺយ៉ាងធ្ងន់ធ្ងរហើយភិក្ខុសង្ឃលះបង់គិរីមានន័ននេះចេញមិនអើពើទុកលោកនោះឲ្យដេកអានេះអានេះឈឺក្រៃលែង អញ្ចឹងព្រះសម្មាសម្ពុទ្ធស្ដេចយាងទៅប្រោសគិរីមានន័នប្រោសទី 1 ប្រោសហ្មិចទៅលៀងដំបៅញាតិញោម
liêng đâm bao cái miền non nâng thưa ai bị khu cái miền non nâng miền tức chất cao lang cứ thạc luôn ai nâng cứ miền miền lẹ bằng ở tục ở đây slap chào lưng thế đây chắc rằng sầm đành thua cái miền non là sâu nâng tàu thua ai bị khu ông nâng bàn thu sáy bàn tra đằng nó thua rương mũi tiền bà cô nam mà cha đôi chỉ rương niêng bàn đá cha bản đa cha ni ở đây chưa đam lại chưa bất trời chưa thì đàn này cả hạt bắt đây này nhổm chưa côn niệm miên tì bẩm phật slap bắt đây slap côn chạy tiếc sọp bài giang này tằng ó bản đa cha nó tì bẩm phật sum bay để sum liếc bẩm bẹn nè ắt miên là khôn phong niêng ruột nấu đòi ca lủng bạ chất bạ tức chất đọc rai lên bởi niên dôi tha bị phốp lô nâng liếc niên hơi bởi hỏi là hốt đò sông cung chẳng mối chất tốc tha bần đa cha chìa mà nụ chú cuột chìa mà nụ lọp sử tệ mần pro cờ đầy bởi đất đá màu trách sạch trách xanh trách mà đòi cờ lên bỏ ăn cơ buông đầy bất tiền thọ mà tê sna, bất thọ bỏ ra sát mà nữ đánh niên chênh vì bố ta niên ạc rạt cài khởi nế nhìn nhộm tự chết mà nữ lục bạc đọc vốn đúng không chẳng mà bố lục đắng lục ai kia rùa khó ào máu tấu ai bần đa cha bần đa cha luôn hỏi ai nằm bố thả nằm phô ai bần đa nằm bần đa cha mà chụp cho tha cuốt nằm mà chụp cho tha cuốt hỏi bố hào bần đa cha ta mà niên phô nữ sợi chỉ vứt ăn được chân hay cứ sẽ cái đây tục về nâng cao lang nấu phê đã mà na cha ban sắp nấu ao vát nấu bọc được sao mai sam put chưa mà cha nhé phê ban được tức ẩm rất tàu sôi tần đập cột nấu đun chất rồi bọn niêng ta cầm phun ta vứt bờ rất cầm phun ta cố pin ta đôi sẽ cái đây tục để ban bắt bằng ở vây cột giang tầng ở giang nam mình và cô nam mà cha và sân bao nhiêu dương còn chạy tiệt còn miên tục nó không nông tiền hay bảo vật tầm miên nó bao lâu mà cha tớ đòi tiền nâng nè vì chỉ ao sốt tập na bà cô nà bị bà cô nà trừ chẳng á bà miên nhiệt nhôm nà mà ao ngô tầm ăn tích nè lùng cha anh chúng các khang chẳng nằm bay từ tiệt chết nông việc cào lằng giang nà mấy tu nửa tì rồi bảo bị khổ sàng đi tớ phơi cái ca nâng ở bàn bà lâu mà cha mình chẳng bắt bằng nhôm để nàng ơi nàng tu bậc kinh bậc văn ông cầm ao chết ta sang ngon tầng ao khné á ăn ta put sát na nó sọc dương cao sập ra rồi đó là dương bờ sông kêu bờ ăn ắt ắt sút tiền ắt chui từ chui nhôm đấy chôn cá cơn là na kia mà chạy co cái la cái rống tất cả sát na sinh bát bát bút bờ sát mùi ní đít bát mà nước mà chỉ hiền phum cho ngài chẳng nói bậc cô nam cha trâu thai ra xa để chui thì chui nhôm nữa mình ơi con rương sát na đây chui nữa cứ chui khăn nóng tu này ti rồi bỏ thì khổ sẵn tu này ti rồi bỏ thì khổ sẵn để trâu tuyệt phư bầm chân đấy vọt những ọt ai sạp chọt bạn ai chui ở nhôm bàn thì chui để cái chui ở vây để ai bàn chui để chất cứ chui để thơm mà tê sà đúng không ạ chui để ca su sục tục lực tầm cáng lực cầm pua nó put tập bờ sát đây cầm pung tầm miền tục bản anh cha bà con á hay pua dương đại chiến nè nó sọc hàng lạnh nè skull premaha chấp ba bảo miền bắc chuyên chết hai chụp mùi nó sờ tập bầm buôn nam tiết bảy sập mình đang thắp sọc của phim đang bàn trút bàn trù truồng bàn bàn ti cả na sôm tu bậc kiên bà con nam cha vì rồi phép rồi bỏ bệnh mà hà nâng khai tư chìa sơ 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 đâm rừng mầm nâng chìa cùng rù rồi bỏ bệnh bị khổ sẵn đại ni dây ông bí tu nử ti rồi bỏ bệnh sẵn nâng sẵn cùng chìa mình ta xâm rạp châm non này đi xâm rạp châm non cõi to to tiệt chìa bí xe bọn bà cô nà mà cha đã luôn nấu cho mùi bệnh hà bà cô nà
ខ្ញុំគណៈគិតថាគូណាស់តែរៀបចំទៅសេអំពីប្រវត្តិរបស់ព្រះមហាទុកជាប្រតិបត្តិសម្រាប់មនុស្សជំនាន់ក្រោយប្រសងយើងនេះធ្វើការច្រើនណាស់ញោមមិនដូចអ្នកខ្លះទៅមកពីអឺរ៉ុបបានយើងដឹងអំពីសង្គមយើងច្បាស់ណាស់ហើយព្រះសង្ឃនេះធ្វើកិច្ចការច្រើនណាស់ដែលត្រូវតែសរសេរប្រគល់នាមចាស់ទុកជាគំរូចំនួនក្រោយសម្រាប់ជាប្រតិបត្តិនេះជាមាគីជាប្រទីបថាតើរយៈពេលកន្លះសតវត្សនេះព្រះមហាបានដើរតួទីនីតិជាព្រះសង្ឃខ្មែរដោយវិធីណាលំបាកប៉ុណ្ណាហើយមានប្រយោជន៍ប៉ុណ្ណាសម្រាប់សង្គមជាតិ នៅក្នុងឱកាសនៃការចម្រើនពជនព្រះមហានៅក្នុងថ្ងៃនេះឈៀងចូល 70 ឆ្នាំពជន 70 ឈៀងចូល 71 ព្រះវស្សាខ្ញុំប្រកាសរណាភិក្ខុយ៉នសញ្ញាតសូមលើកនៅបុណ្យកុសលដែលខ្ញុំប្រគល់ណាបានសាងភ្នួរ អរិយពេជាង30ឆ្នាំនេះថ្វាយចំពោះព្រះមហាយិនឿនសូមព្រះអង្គមានបជននិមេយុវែងតទៅមុខទៀតហើយមានប្រសិទ្ធភាពល្អបរិបូរណ៍ប្រកបដោយអាយុវណ្ណៈសុខៈពលៈនិងមួយវិញទៀតខ្ញុំសូមគោរពចំពោះវីរភាពដ៏អស្ចារ្យ របស់ព្រះមហាយិនឿនដែលព្រះអង្គបានលះបង់សម្រាប់ព្រះពុទ្ធសាសនានិងសង្គមកម្ពុជារយៈពេលកន្លះសតវត្សនេះខ្ញុំសូមគោរពដល់ស្មោះស្ម័គ្រដល់ក្រៃលែងជាទីបំផុតហើយសូមផ្ដាំដល់ព្រះសង្ឃក្មេងៗជំនាន់ក្រោយសូមព្រះអង្គមើលគំរូរបស់ព្រះមហានេះជាព្រះសង្ឃខ្មែរ ដែលបានធ្វើកិច្ចការសម្រាប់សង្គមជាតិយើងសូមព្រះអង្គធ្វើវន្តនកិច្ចនិងគោរពចំពោះវីរភាពរបស់ព្រះអង្គហើយនឹងដើរតាមនៅបដិបត្តិដ៏អស្ចារ្យនេះទុកជាប្រយោជន៍សម្រាប់សង្គមកម្ពុជាយើងទាំងមូលដោយអំណាចនៃគុណបរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមព្រះមហាប្រកបដោយសុខក្នុងព្រះព្រះកំបីអខានឡើយសូមអនុមោទនា ព្រះធម្មទេសនាដែលសម្ដែងក្នុងវេលាគ្រានេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវង្សាធុសាធុសាធុ